វិញរាល់ថ្ងៃដើម្បីពិនិត្យមើលថាតើវាលូតលាស់ឬទេពួកគេក៏បោះបង់ប៉ុន្តែខួរក្បាលរបស់អ្នកមិនផ្លាស់ប្ដូរតាមតម្រូវការនោះទេវាផ្លាស់ប្ដូរជាមួយនឹងការធ្វើឡើងវិញនោះមានន័យថាអ្នកត្រូវតែបង្ខំខ្លួនឯងឆ្លងកាត់ដំណាក់កាលដែលវាមានអារម្មណ៍មិនធម្មជាតិឆ្លងកាត់ដំណាក់កាលដែលវាមានអារម្មណ៍មិនស្រួលរហូតដល់អ្នកវាយផ្លូវឆ្លងកាត់ទៅដំណាក់កាលដែលវាមានអារម្មណ៍ស្វ័យប្រវត្តិប្រសិនបើអ្នកអាចរស់រានមានជីវិតដោយឆ្លងកាត់ដំណាក់កាលកណ្ដាលនោះអ្នកនឹងទទួលជោគជ័យនេះជាកន្លែងដែលវិន័យคล้ายជាការពិតការធ្វើសកម្មភាពទោះបីជាអ្នកមិនទាន់ឃើញលទ្ធផលក៏ដោយស្រមៃថាការដាំគ្រាប់ពូជហើយកាប់រុករានវាឡើងវិញរាល់ថ្ងៃដើម្បីពិនិត្យមើលថាតើវាលូតលាស់ឬទេវានឹងមិនដែលចាប់ឬឡើយអេរយាប័តដំណើរការតាមរបៀបដូចគ្នាប្រសិនបើអ្នកឈប់ធ្វើឡើងវិញឆាប់ពេកទម្លាប់នឹងមិនមានពេលវេលាក្នុងការបង្កើតឡើងនោះទេប៉ុន្តែប្រសិនបើអ្នកផ្ដល់ឱកាសឲ្យវាធ្វើឡើងវិញយ៉ាងស៊ីសង្វាក់គ្រប់គ្រាន់ឬនឹងលូតលាស់ជ្រៅហើយឆាប់នោះអេរយាប័តនោះនឹងក្លាយជាកម្មសិទ្ធិរបស់អ្នកមិនចាំបាច់គិតអំពីវាទៀតទេវាក្លាយជាផ្នែកមួយនៃអត្តសញ្ញាណរបស់អ្នកការធ្វើឡើងវិញក៏មានឥទ្ធិពលដ៏ខ្លាំងក្លាមួយទៀតផងដែរវាកសាងភស្តុតាងសម្រាប់ចិត្តរបស់អ្នករាល់ពេលដែលអ្នកធ្វើសកម្មភាពមួយដែលមានវិន័យឡើងវិញអ្នកកំពុងបង្ហាញភស្តុតាងដល់ខ្លួនឯងថាអ្នកអាចធ្វើវាបានការធ្វើចំនួន1ដង push up បង្ហាញថាអ្នកមានសមត្ថភាពក្នុងការធ្វើចលនាការសរសេរមួយថ្ងៃបង្ហាញថាអ្នកមានសមត្ថភាពក្នុងការផលិតការគ្រប់គ្រងការវិភាគរបស់អ្នកមួយថ្ងៃបង្ហាញថាអ្នកអាចដឹកនាំពេលវេលារបស់អ្នករាល់ការធ្វើឡើងវិញនីមួយៗគឺជាភស្តុតាងដែលធ្វើឲ្យការសង្ស័យចក់ខ្សោយនិងពង្រឹងជំនឿទីបញ្ចប់ជំនឿនោះកាន់តែខ្លាំងដែលអរិយាបថនោះលែងត្រូវបានបង្ខំទៀតហើយវាគឺជាអ្នកផ្ទាល់នឹងមានពេលវេលាដែលអ្នកមានអារម្មណ៍ហេវធ្វើឡើងវិញនោះជារឿងធម្មជាតិប៉ុន្តែពេលវេលាទាំងនោះគឺជាពេលវេលាដែលការផ្លាស់ប្ដូរកំពុងកើតឡើងយ៉ាងបំផុតការធ្វើឡើងវិញចម្លងរុនគន្លឹះទៅក្នុងខួរក្បាលរបស់អ្នកហើយរាល់ពេលដែលអ្នកបន្តទោះបីជាមានភាពធុញទ្រាន់ឬអស់កម្លាំងក៏ដោយអ្នកធ្វើឲ្យរុនគន្លឹះទាំងនោះកាន់តែជ្រៅរុនគន្លឹះកាន់តែជ្រៅការធ្វើឡើងវិញកាន់តែងាយស្រួលការបបង់នៅដំណាក់កាលនោះលុបបំបាត់ការរៀកលូតលាស់របស់អ្នកប៉ុន្តែការបន្តធ្វើឡើងវិញធ្វើឲ្យវាមានភាពរឹងមាំនោះជាមូលហេតុដែលការបន្តធ្វើឡើងវិញមានសារៈសំខាន់ជាងការលើកទឹកចិត្តមកហើយទៅការបន្តធ្វើឡើងវិញមកពីការធ្វើឡើងវិញហើយការធ្វើឡើងវិញបង្កើតវិន័យវិធីសាស្ត្រជាក់ស្ដែងមួយដើម្បីធ្វើឲ្យការធ្វើឡើងវិញមានប្រសិទ្ធភាពគឺភ្ជាប់វាជាមួយនឹងអ្វីដែលអ្នកធ្លាប់បានធ្វើរួចហើយប្រសិនបើអ្នកចង់កសាងទម្លាប់នៃការដឹងគុណសរសេររឿង3យ៉ាងដែលអ្នកដឹងគុណភ្លាមបន្ទាប់ពីដោះធ្មេញប្រសិនបើអ្នកចង់កសាងទម្លាប់ហាត់ប្រាណធ្វើចំនួន1ដង push up បន្តិចបន្ទាប់ពីអ្នកចាក់ទឹកកែវមេព្រឹកប្រសិនបើអ្នកចង់កសាងទម្លាប់ហាត់ប្រាណធ្វើចំនួន1ដង push up បន្តិចបន្ទាប់ពីអ្នកចាក់ទឹកកែវមេព្រឹកការភ្ជាប់អេរិយាបថថ្មីទៅនឹងអេរិយាបថដែលមានស្រាប់បង្កើតជាកត្តាបំផុសធម្មជាតិសម្រាប់ការធ្វើឡើងវិញអ្នកភ្ជាប់បានច្រើនដែលរកការធ្វើឡើងវិញកាន់តែងាយស្រួលដោយមិនភ្លេចអ្នកក៏ត្រឹមតែអបអរសាទរការបញ្ចប់នៃការធ្វើឡើងវិញមិនមែនត្រឹមតែលទ្ធផលនោះទេមនុស្សជាច្រើនមានតែបង្ហាញរីអវងទៅខ្លួនឯងបន្ទាប់ពីមានលទ្ធផលដ៏ធំប៉ុណ្ណោះប៉ុន្តែការពិតទៅការធ្វើសកម្មភាពឡើងវិញខ្លួនឯងគឺជាជ័យជំនះពិតប្រាកដរាល់ការធ្វើឡើងវិញនីមួយគឺជាជ័យជំនះនៅពេលដែលអ្នកទទួលស្គាល់នោះអ្នកបង្រឹងអេរិយាបថហើយខួរក្បាលរបស់អ្នកកាន់តែមានឆន្ទៈក្នុងការធ្វើវាឡើងវិញនេះជាវិធីដែលអ្នកធ្វើឲ្យការធ្វើឡើងវិញអាចទទង់បានបញ្ហាប្រឈមមួយទៀតជាមួយការធ្វើឡើងវិញគឺភាពឯកោឯកាការធ្វើរឿងដដែលរាល់ថ្ងៃអាចមានអារម្មណ៍ធុញទ្រាន់ប៉ុន្តែភាពធុញទ្រាន់គឺជាផ្នែកមួយនៃការបណ្ដុំបណ្ដាលខួរក្បាលរបស់អ្នកចង់បានភាពថ្មីប៉ុន្តែភាពថ្មីមិនកសាងវិន័យនោះទេការធ្វើឡើងវិញធ្វើអ្នកត្រូវតែត្រៀមខ្លួនឆ្លងកាត់ថ្ងៃធម្មតាថ្ងៃដែលមានអារម្មណ៍ថាគ្មានហេតុការណ៍អីកើតឡើងពីព្រោះថ្ងៃទាំងនោះគឺជាថ្ងៃដែលផ្លាស់ប្ដូរអ្នកនៅពេលដែលអ្នករៀនរក្សាភាពស៊ីសង្វាក់គ្នាដោយមិនត្រូវការរំភើបអ្នកបង្ហាញដល់ខ្លួនឯងថាអ្នកមានភាពរឹងមាំពិតប្រាកដ
เพียบประมงปุดประกอบนู้คือที่เอาไว้ได้บอมไบเนี่ยได้ตัวโจกใจปีเนี่ยได้บ่บ้องส้มกึดอมตีรบเบียบได้กาทัวหลังวิงบานจัดชุมชีวิตปัจจุบันระบอบเนี่ยรบเบียบได้เนี่ยดารบเบียบได้เนี่ยนิเจรบเบียบได้เนี่ยปฏิกรรมจมปูเพียบตานตึงแต่งเอานี่มอปิกาทัวหลังวิงเนี่ยทัวเวจรานดองกรุบกรอนระโหดดอลเวคล้ายเจสไวประวัติประสันบากาทัวหลังวิงบานจัดชุมตุ่มลอบจ้าระบอบเนี่ยเวียก็อาจจัดชุมตุ่มลอบทำไมพองได้สมนัวคือเหมือนแมนทาตากาทัวหลังวิงเมียนประสิทธิภาพหรือเทเวียแต่งแต่เมียนประสิทธิภาพสมนัวคือทาตาเนี่ยเตรียมคลวนบังคอมเวียไอบานยูกรุบกรันสำหรับครัวกบาลระบบเนี่ยตัวเวียหรือเทแผนกได้เมียนอติปอลคลังบ่มพดในการทัวหลังวิงคือในเปิลได้เวียพระปีจีเอาไว้ได้เนี่ยทัวตัวจีเอาไว้ได้เนี่ยเจียในดมบงเนี่ยนิยทาคลวมกมปงพีเยี่ยมทัวคลวนแองไอเมียนวินัยบรรทอปิดทัวหลังวิงกรุบร้อนเนี่ยนิยทาคลวมจีมนุษย์เมียนวินัยการพลาปโดนู้มันเมียนจิเปียกสมได้นูเทเวียสเถิดในคลองอัตสัญญาณเนี่ยมันจำบัตรมเลิกคลวนไอรอทั้งไงเตี้ยท้อยเนี่ยกรอนแต่รู้เนอจมวยเวียปนใต้วิธีแต่มวยดำใบเชียนดอดำหนักกาลนู้คือตามระยะกาบังคอมทัวลางวิ่งยางซีสังวะขเนี่ยประสมบันเนี่ยจ้องสะระบองคลวนแองเชื่อเรื่องเอริยาบอดโต้ยมวยให้ประเด็จยาทัวเวียลางวิ่งรอทั้งไงระยะเป30ทั้งไงบนตอดกลมเคาะคานมวยทั้งไงนาลายวีอาจเจกาโซเซกถาขันมวยกาพักตึกอ่อยบานจานหรือกาเบิดโทรศัพท์มุนเปโจเก่งบ่องคอมครูนแองฉลองกัดเพียบมุนสรบวนฉลองกัดเพียบทงตรอนฉลองกัดกาต่อสู้สมกอเคยเอาไว้แดกาดล่างในจงบรรจบใน30ไงคู่กับบาระบอยะหนึ่งจับประดามตัวเวียทาจีเรื่องธรรมดาปงริกเวียแต่60ไงให้เวียหนึ่งกันได้ปิบะคลองกาเหมือนเฟือเวียเจียงกาเฟือเวียนู้จีอนุเพียบในกาเฟือหลังเว้นเนี่ยพโดหลุมนั่งดมบงระบคู่กับบาเนี่ยมูลเหตุแต่มนุษย์เพจรานเหมือนได้พลาพโดลุมันแม้นโดยซาแต่ปุกเกคฟ้าสมัติเพียบนุเทปันตาโดยซาแต่ปุกเกคฟ้ากาอัตมุดจำปุกกาเฟือหลังเว้นปุกเกปันสมัยติเปอมปีระยัดเปเดเวียตรกาสำหรับโคกบาลกายสำรูลปุกเกจงบานเพลกัดปันตากาปิดถากาเฟือหลังเว้นคือเจ็บเพลกัดเวียเมนอารมณ์ถ่ายยืดปันตาเวียเจ็บเพลดัชาประหัสแต่การกาพลาพโดปีปรูแต่เปลเด็กโคกบาลระบเนี่ยตัวโทลเอริยาบอดทำไมเนี่ยเลงไตรต่อสู้ครูนไอเตถอยเนี่ยเชียนมุกดอยทอมเจียดดอยมันไตรกาต่อสู้อัดประจักนุเจเสรีเพียบปัดประกาศวินัยมันแมนจะเรื่องอัฐาบังเทเวียกรอนแต่เจลัตเผาในกาบังคอมทัวลางวินรโหดดอกคัวกบาวระบเนี่ยจกจันจมตัวกมรูทำไมในดำบงเนี่ยอันเดอร์วินัยบรรทอบโมวินัยอันเดอร์เนี่ยให้เนเปเดเวียการล้างเนี่ยแรงอาศัยแต่เลยชันดารอไทยเตียไทยเนี่ยอาศัยแต่เลยเนี่ยเด่นเนี่ยบางคลายตือกาแปรคลายนุอาจรอกบ้านสมรับเนี่ยนาก่อบ้านได้เตรียมครวนเทือลังวินอยู่กรุบกรอนทองได้โดยฉะนั้นกมบอกบองเนื้อดำหนักก้าวเดเวียเมียนอารมณ์ทำมึนท่อมาดากมบอกบองเนื้อเปเลเวียเมียนอารมณ์ทาทุนตรอนกมชุบเนื้อเปเลลัตพอลเหมือนตอนมอเพลียมบนต่อเทือลังวินบองคอมเอริยาบอดนูหมดดองห้อยหมดดองเทียบโรโฮดดอลเวียเมียนอารมณ์ทาโดเจ็บพนัยมวยในอัตสัญญาณระบบเนกนุชีวิธีเดกาวิในบ้านบังกายล่างนุเจกาปลายพลาชีวิตหายนุเจียพลายแดกำปุงโรงจำเนี่ยนะแดเชื่อรื้อเทือลางวิ่งโรโฮดดอกคัวกบาลตัวตู้ยกวิธีชีวิตทำไมจุมพุกตีแปลมจุมนูการในเย็บตอลคลุนวิจิมีนโดยการแนะนำตอลคลุนดอตึงรึงระเบียบได้แนะในเย็บจิมวยคลุนแองคือจีอธิปูดอมินอานุพีบ่มพดเลือกกำรัดวินัยตอลคลุนระบบเนี่ยเปียกรบมัดได้เนี่ยทัวอนุสาวรีย์คงจัดเนี่ยมันทัวởเนี่ยกันแต่คลังคลาล้างก็ทัวởเนี่ยกันแต่ซอยโจโปรเซนบ้าสำเร็จคงจัดเนี่ยปูปิ้งโดยการสงสัยแฮดพ่อหนังกาเผยคล้ายตุงเวอร์ระบอนเนี่ยก่อนหนังทัวตามระเบียบดูได้เนี่ยมันไอรู้เนื้อคงชีวิตได้มีวินัยบานเตโปรเซนบ้านเนี่ยอนุญาตอ้อยการในเย็บตอลคลุนวิจิมีนกัดสักได้สำหรับจิตระบอนเนี่ยวินัยจับดำล่างโดยการเรียนจุมนูเพียซาวิจิมีนขนมครัวกระบาเนี่ยโดยการแนะนำตอลคลุนดอตึงรึงเนี่ยเตอร์แต่ในเย็บจิมูคลุนอ้างโดยจีเนี่ยดึกน้อมได้ตอลบอดบัญชีมันแม่นโดยจีเนี่ยรีกลุนได้ทั่วไอเนี่ยเถียกตึกเจ็ดนูตีการนิยายตอลคลุนวิจิมีนชรานแต่หมดโดยเงียบวิปรับเนี่ยทัญญะมันตอนตรีมคลุนวิรมลึกเนี่ยปีกาปราเจยขนงอัตตกาลวินิยายมอกชีสำเร็งเทียบถากาขึ้นคอมปรึงปลายนุปีบักเปกมนุษย์พิจารณาอนุญาตไอ้กำเนิดแต่งนุคลายจิมิตเพกสเนตระบบปุเก
ដោយមិនដឹងខ្លួនថារាល់ពេលដែលពួកគេយល់ព្រមជាមួយវាពួកគេកំពុងឆ្លាក់រូបរាងអនាគតរបស់ពួកគេប្រសិនបើអ្នកបន្តប្រាប់ខ្លួនឯងថាអ្នកខ្សោយអ្នកក៏នឹងរស់នៅដោយភាពខ្សោយប្រសិនបើអ្នកបន្តប្រាប់ខ្លួនឯងថាអ្នកមិនអាចផ្លាស់ប្ដូរបានអ្នកក៏មិនអាចផ្លាស់ប្ដូរបានដែរគំនិតធ្វើតាមពាក្យសម្ដីដែលវាឮច្រើនជាងគេជាពិសេសនៅពេលដែលពាក្យសម្ដីទាំងនោះមកពីមាត់របស់អ្នកផ្ទាល់ការណែនាំផ្ទាល់ខ្លួនដ៏តឹងរឹងគឺជាថ្នាំបញ្ច្រាស់វាជាការសម្រេចចិត្តដណ្ដើមយកការគ្រប់គ្រងពេញលេញលើការសន្ទនាផ្ទាល់ខ្លួនរបស់អ្នកជំនួសអនុញ្ញាតឲ្យគំនិតរបស់អ្នកអណ្ដែតអណ្ដួងគ្មានទិសដៅអ្នកត្រូវតែផ្ដល់បទបញ្ជាដល់វាជំនួសការប្រាប់ខ្លួនឯងថាខ្ញុំមិនអាចអ្នកត្រូវតែណែនាំខ្លួនឯងឲ្យធ្វើសកម្មភាពជំនួសការបណ្ដុះការសង្ស័យអ្នកត្រូវតែប្រកាសយ៉ាងច្បាស់ពីអ្វីដែលត្រូវធ្វើការណែនាំផ្ទាល់ខ្លួនដ៏តឹងរឹងមិនមែនជាអំពីការធ្វើពុតថាអ្វីសុទ្ធតែងាយស្រួលនោះទេវាគឺជាអំពីការបដិសេធមិនអនុញ្ញាតឲ្យមានភាពខ្សោយក្នុងភាសារបស់អ្នកពាក្យសម្ដីរបស់អ្នកត្រូវតែឆ្លុះបញ្ចាំងពីស្តង់ដារដែលអ្នកចង់រស់តាមមូលហេតុដែលការណែនាំផ្ទាល់ខ្លួនដ៏តឹងរឹងដំណើរការគឺដោយសារខួរក្បាលលនូឆ្លើយតបទៅនឹងភាពច្បាស់លាស់គំនិតមិនច្បាស់លាស់បង្កើតការទទឹងទាបទបញ្ជាច្បាស់លាស់បង្កើតសកម្មភាពប្រសិនបើអ្នកប្រាប់ខ្លួនឯងថាប្រហែលជាខ្ញុំគួរតែធ្វើរឿងនេះរាងកាយរបស់អ្នកនឹងទទឹងទាប្រសិនបើអ្នកប្រាប់ខ្លួនឯងថាខ្ញុំត្រូវតែធ្វើរឿងនេះឥឡូវនេះរាងកាយរបស់អ្នកនឹងធ្វើតាមសំឡេងដែលអ្នកប្រើជាមួយខ្លួនឯងមានសារៈសំខាន់សូមនិយាយដោយសំឡេងបញ្ជាមិនមែនសំឡេងសួរឡើយវិន័យរីកចម្រើនលើការណែនាំហើយអ្នកគឺជាអ្នកដែលទទួលខុសត្រូវផ្ដល់ការណែនាំនោះនៅពេលដែលអ្នកសម្គាល់ឃើញការនិយាយផ្ទាល់ខ្លួនអវិជ្ជមានជំហានដំបូងគឺការទទួលស្គាល់មនុស្សភាគច្រើនពិតជារស់នៅដោយមិនដឹងខ្លួនពីភាសាអវិជ្ជមានក្នុងចិត្តអ្នកពួកគេធ្វើអនុស្សាវរីយ៍ពាក្យដដែលជារៀងរាល់ថ្ងៃខ្ញុំហត់ពេកខ្ញុំមិនឆ្លាតគ្រប់គ្រាន់ខ្ញុំនឹងមិនជោគជ័យនោះទេពាក្យទាំងនោះคล้ายជារឿងធម្មតាដែលមនុស្សមានអារម្មណ៍ថាធម្មតាប៉ុន្តែនៅពេលដែលអ្នករៀនសម្គាល់ឃើញវាអ្នកនឹងដឹងថាវាមិនមែនគ្មានគ្រោះថ្នាក់នោះទេវាកំពុងឆ្លាក់រូបរាងវិន័យរបស់អ្នកការទទួលស្គាល់អនុញ្ញាតឲ្យអ្នករំខានវគ្គនោះនៅពេលដែលអ្នកចាប់ខ្លួនឯងនិយាយថាអ្វីមួយដែលខ្សោយអ្នកត្រូវតែឈប់វាអ្នកបដិសេធមិនឲ្យរៀងមកគិតតទៅមុខទៀតជំហានទី2គឺជំនួសភ្លាម កុំទុកឱកាសនោះឲ្យទទេពីព្រោះការនិយាយអវិជ្ជមាននឹងព្យាយាមវិលត្រឡប់មកវិញជំនួសវាដោយការណែនាំដ៏តឹងរឹងប្រសិនបើអ្នកនិយាយថាខ្ញុំមិនអាចធ្វើរឿងនេះបានទេជំនួសវាដោយខ្ញុំនឹងបំពេញជំហានមួយឥឡូវនេះប្រសិនបើអ្នកនិយាយថាខ្ញុំមានអារម្មណ៍ខ្ជិលឆាអូជំនួសវាដោយខ្ញុំនឹងឈរឡើងហើយធ្វើចលនាភ្លាមជំនួសបង្វែរថាមពលអវិជ្ជមានទៅជាសកម្មភាពអសកម្មនៅពេលកន្លងទៅខួរក្បាលរបស់អ្នកចាប់ផ្ដើមទទួលយកបទបញ្ជាថ្មីជាស្តង់ដារ